សួស្តីបងបងថ្ងៃនេះខ្ញុំមានជាមួយនឹង Vivo 3ដើមមកទៀតហើយជាមួយនឹងតម្លៃត្រឹមតែ120,000ទេសម្រាប់ទីតាំងលក់គឺនៅខាងខេត្តបាត់ដំបងណាបងបងទាំងអស់គ្នានៅបាត់ដំបងផ្សារពពុយនៅក្នុងផ្សារនឹងតែម្ដងសម្រាប់បងបងតាមបណ្ដាខេត្តយើងមានសេវាផ្ញើបានគ្រប់ខេត្តក្រុងឲ្យបានដល់ដៃទូទាត់ជាមួយនឹងអ្នកដឹកជញ្ជូនក៏បានគ្រាន់តែតម្រូវឲ្យទូទាត់មុនថ្លៃដឹកជញ្ជូន8000ទៅ10000តាមទីតាំងជិតឬឆ្ងាយតែសម្រាប់បងបងដែលទុកចិត្តហើយវេថ្លៃអវ៉ាន់ឲ្យខ្ញុំអស់ហ្វ្រីដឹកជូនណាហើយនេះគឺជា Facebook របស់ខ្ញុំឈ្មោះថានេសាសវត្តហើយសម្រាប់ Telegram របស់ខ្ញុំឈ្មោះដូចជា YouTube អញ្ចឹងគឺអូនសាលើបលីបងប្អូនវាយ add អូនសាលើបលីអញ្ចឹងមកគឺចាញ់ហើយហើយសម្រាប់លេខទូរស័ព្ទវិញគឺ093636644ណាចឹងសម្រាប់ថ្ងៃនេះខ្ញុំមានជាមួយនឹង Vivo ចំនួន3ដើម3ពណ៌នេះតែម្ដងសម្រាប់បងបងជាការជ្រើសរើសចឹងណាអឺតម្លៃ120,000ដូចគ្នាបងបងអញ្ចឹងខ្ញុំលំអិតជូនបងបងមួយមួយណាអញ្ចឹងសម្រាប់ពណ៌ខ្មៅនេះស្អាតនិយាយទៅស្អាតភ្លឹងតែគេមានកន្លែងស្ទើបន្តិចណាបងបងនេះត្រង់កន្លែងសបកនេះវាស្ទើណាបងបងអាចមើលបានវាប្រេះសបកទៅនឹងបន្តិចអូខេហើយអេក្រង់ខាងមុខរបស់គេគឺអញ្ចឹងកាមេរ៉ាគេអីក៏ច្បាស់ល្អដែរណាបងបងសម្រាប់កាមេរ៉ារបស់គេច្បាស់ល្អនិយាយទៅមកល្មមទទួលយកបានមិនថាបងអូនថតរូបឬក៏ថតជាវីដេអូទេនិយាយទៅគឺច្បាស់ទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយគឺច្បាស់ដូចគ្នាតែម្ដងចំពោះកម្លាំងម៉ាស៊ីនរបស់គេវិញគឺគេមកជាមួយ RAM 4G និង memory ទំហំ 64G ណាបងបងចឹងអានេះឈ្មោះថា Vivo Y85 ណាអូខេអញ្ចឹងកម្លាំងម៉ាស៊ីន464ដូចគ្នាទាំង3ដើម3ពណ៌នឹងតែម្ដងចំពោះកាមេរ៉ាអីច្បាស់ដូចគ្នាណាអញ្ចឹងតម្លៃ120,000ដូចគ្នាអញ្ចឹងសម្រាប់120,000នេះយើងថែមទៅជាឈុតមានឆ្នាំងសាកមួយឈុតហើយនឹង screen បញ្ជាក់សម្រាប់ម៉ូតនេះគឺអត់មានស្រោមទូរស័ព្ទថែមទេដោយសារតែរកទិញអត់បានចឹងសម្រាប់បងបងចង់បានអាចធ្វើការមកទិញដល់ទីតាំងបានណាសម្រាប់ទីតាំងនៅបាត់ដំបងផ្សារពពុយនៅក្នុងផ្សារបងបងរកទីតាំងអត់ឃើញអីអាចឆាតចូលមកក្នុង Facebook ឬ Telegram បានហើយបងបងតាមបណ្ដាខេត្តយើងមានសេវាផ្ញើបានធម្មតាណាសម្រាប់ព័ត៌មានថែមបងបងអាចឆាតសួរបានអូខេអញ្ចឹងបញ្ជាក់សម្រាប់120,000នេះយើងមាន3ដើម3ពណ៌ស្រឡាញ់មួយណាយកមួយនឹងបានណាមកមុនបានរើសមុនមកក្រោយនៅសល់ពណ៌ណាបងបងអត់មានជំរឿអានឹងតាមនឹងចឹងស្ទើសម្រាប់តែពណ៌ខ្មៅនឹងមួយណាក្រៅពីនឹងស្អាតភ្លឹងទាំងអស់ពណ៌ក្រហមនេះស្អាតភ្លឹងហើយជាមួយពណ៌ទឹកដោះគោនេះក៏ស្អាតភ្លឹងដែរ